ខ្ញុំមានអាយុប៉ុន្មានហ្វាក់ខ្ញុំមានប្រមាណដោយសារមានអូនអូនแฟนๆខ្ញុំច្រើនមែនតើអញ្ចឹងខ្ញុំបានកំងដបទឹកចែកកដោឲ្យពួកគាត់ថ្ងៃនេះខ្ញុំបានមកសាលាបឋមសិក្សាបាក់ទូកអញ្ចឹងអូនអូនផ្សេងទៀតចង់ឲ្យបងមកសាលាណាខមមិនខមហ្នឹងណាអូនឯងគ្រាន់តែសួរសំណួរដែលបងឆ្លើយអត់បានអូនឯងឈ្នះដបទឹកមួយតើប្រទេសកម្ពុជាមានអឺកត់ហោសួរសំណួរអ៊ីនឹងឲ្យសាហាវម្ដងមើលតំហ៊ានមិនណាយីចង្អែងយកផ្លេចបាត់ស្អីចេះនេះអ្នកអត់ឃើញសំណួរអាចសួរសំណួរមួយទៀតតើតាញ៉ាំមានអាយុម៉ាក់8ឆ្នាំហោ10ឆ្លាញ់ដបទឹកពោអីពោកាឈុយបងឆ្លាញ់អត់បងឆ្លាញ់មិនថា8អឺមែនបងឆ្លាញ់10ទេណៃថា8 10មែនអត់10មែនសំណួរគាត់ពិតជាមហាសែនពិបាកមែនតើខ្ញុំឆ្លើយត្រូវទេចឹងគាត់ឈ្នះ10អើយមានរ៉ាមីដាសบายចិត្តស្គាល់បងអត់ស្គាល់បងឈ្មោះអីអាយឆ្លាប់មើលតាម TikTok បងអូនឯងមានអារម្មណ៍មិនដែរសบายចិត្តខ្លាំងហើយតើដល់ផ្ទះម៉ាក់សួរថាណាគេឲ្យដបទឹកថាហ្វេនរបស់ខ្ញុំឲ្យហាហ្វេនរបស់ខ្ញុំឲ្យដបទឹករបស់ម្ដាមខេស្គីនខែលេលៀបមុខចឹងបើមុខម៉ាក់អូនមានបញ្ហាឲ្យម៉ាក់អូនលៀបម្ដាមខេស្គីនខែអូខេអឺហ្វាក់ខ្ញុំមានប្រមាណ1លានទៅសៃត្រូវអត់អត់ដងចាំមានប្រមាណចាអត់ដឹងខ្លួនណៃដែរសំនួនចឹងចឹងប្រហែលជាត្រូវហៅចៃ3-4ក្បាលមកសួរនាំហើយមើលទៅចុះឥឡូវយើងឲ្យឈ្នះអត់អត់ទេអានឹងខោឲ្យបងអើទៅកែឲ្យម្ដងទៀតធ្វើមិនឲ្យខ្លួនឯងដឹងប្រទេសកម្ពុជាមានផ្ទៃដីប៉ុន្មានម៉ែត្រការ៉េ181,035ម៉ែត្រការ៉េទីមានមនុស្ស2មានមនុស្ស2នាក់ដើរមកដើរមកឃើញមនុស្សមួយទៀតហើយមកគាត់ងាកខ້ອຍហើយមកពេលងាកមកវិញអត់ឃើញដោយសារមនុស្សម្នាក់ហ្នឹងហត់ពួនមែនអត់អត់ទេហើយបានលែងឃើញដោយសារគាត់ចេះតែវាងកាយបានរង្វាន់ដល់ទឹកមួយមានប្រមាណគុណនាមគុណនាមមាន6ខោមានប៉ុន្មានមាន5អូយខោ1អីគេខ្លះអាអត់ចេះវិញចាញ់មកឯងម៉ៅគេដែលធំជាងយើងកៅយើងពាក់ត្រូវអត់កៅយើងពាក់ធំជាងយើងភ្នំមែនទេអត់ទៅកបួយអូយមិនដែរអើបើឈ្នះអត់ទៅកបួយធំជាងយើងមែនទេកាត់កាត់ទៅវាធំជាងយើងមែនហើយណៃចង់ឲ្យដបទឹកពោះអីយកពោះសមានអត់មិនដែរសบายចិត្តទៅដល់ផ្ទះម៉ាក់សួរពីណាឲ្យដបទឹកឆ្លើយថាម៉េចតាឲ្យដល់មកខ្ញុំឲ្យបើម៉ាក់អូនមានបញ្ហាស្បែកមុខប្រាប់ម៉ាក់អូនថាឲ្យលាបម្ដាមខេស្គីនខែម៉ាក់បើមានស្នាមមុខប្រាប់ម៉ាក់ដាមស្គីនខែនោះតែបងឆ្លោតចេះណៃឆ្នាំបានដល់ទឹកមួយកាត់ដើមហើយនៅតាមិនបាច់ខំស្ដាប់សំណួរទេចែកឯងមិនសូវល្បីផងហ្នឹងខ្ជើញនិយាយជាមួយណាដើរចាញ់ត្មងតា